ពីទីក្រុងសេអ៊ូលសាធារណរដ្ឋកូរ៉េអាដាមឡុងឌីម៉ងអៃអកេរដ្ឋទូតកម្ពុជាបានមានប្រសារឲ្យដឹងអំពីស្ថានភាពទូតទៅរបស់ប្រជាប្រដ្ឋខ្មែរនៅទីនោះក្នុងបរិបទនៃជំងឺកូវីដ -19 អាដាមបានបញ្ជាក់ថាមានប្រដ្ឋខ្មែរ23អ្នកបានឆ្លងជំងឺកូវីដ -19 ក្នុងនោះ3អ្នកជាស្ត្រីរៀបការជាមួយស្វាមីកូរ៉េព្រមទាំងម្ដាយនិងកូនរបស់ស្ត្រីនោះដែលបានឆ្លងនៅឆ្នាំ2020និង20អ្នកទៀតគឺជាក្រុមពលករប្រុសស្រី ដោយទទួលបានការយកចិត្តទុកដាក់ពីរដ្ឋាភិបាលកូរ៉េនិងទទួលបានការជួយទំនុកបំរុងពីស្ថានទូតនិងសមាគមខ្មែរនៅទីនោះពួកគាត់ត្រូវបានព្យាបាលនិងជាសះស្បើយអស់ហើយអាដាំបានលើកដឹងថានៅឆ្នាំ2020កន្លងទៅមានពលករប្រមាណ50%បានប្រឈមនឹងបញ្ហាដោយសាររងចាក់បន្ថយមកកាងារនិងខ្លះទៀតរងចាក់ផ្អាក់កាងារជាបណ្ដោះអាសន្ន ភ្លៀមភ្លៀមស្ថានទូតបានរួមចំណែករៀបចំគន្លែងស្នាក់នៅបណ្ដងអចិនសម្រាប់ពលករដែលជួបបញ្ហាក្នុងជីវភាពចំនួន6ទីតាំងក្នុងនោះមាន3ទីតាំងមានពលករស្នាក់នៅពេញយ៉ាងណាក៏ដោយរដ្ឋមន្ត្រីបានបញ្ថែមថាក្នុងច ong ឆ្នាំ2020ដល់ឆ្នាំ2021នេះរងចាក់សកម្មកម្មនឹងកសិដ្ឋានបានដំណើរការឡើងវិញហើយពលករខ្មែរក៏ចាប់ផ្ដើមមានការងារធ្វើស្ថានភាពនេះពលករប្រទេសដទៃក៏ជួបដូចគ្នាដែរ Adam Hayakarititude <imitation> ក៏បាននឹងដឹងដែរថាដូចឆ្នាំ2020ដែរនៅឆ្នាំនេះស្ថានភាព COVID-19 <coughs> បានបន្តរីរ៉ាំងมันឲ្យស្ថានទូតអាចរៀបចំប្រតិការសង្គ្រាមមហាគ្រោះសានៅកូរ៉េបានជាមួយគ្នានេះប្រតិការសហគមន៍20ខែនៅកម្ពុជាក៏បានធ្វើឲ្យពលករនិងពលរដ្ឋខ្មែរនៅកូរ៉េកាន់តែតិចធ្វើដំណើរទៅស្រុកកំណើតក្នុងឱកាសឆ្នាំថ្មី ដោយសារឆ្នាំនេះយើងបានឃើញថាគូផ្សំជាមួយនឹងស្ថានភាពជំងឺកូវីដ -19 នៅប្រទេសកម្ពុជាយើងក៏ប៉ុន្តែមានការកើនឡើងដោយសារសហប្រតិការសហគមន៍20កុម្ភៈនេះយើងឃើញថាវិធានការរបស់រាជរដ្ឋាភិបាលកម្ពុជានិងអាជ្ញាធរសកលវិបាលកម្ពុជាបានរឹតបន្តឹងអាជ្ញាធរដែនដីបានរឹតបន្តឹងក្នុងការធ្វើដំណើរដោយសារដើម្បីផ្អាក់ណាកាត់ អឺប្រាក់មិនអោយមានការឆ្លងជំងឺ Covid នៅក្នុងសហគមន៍ជាពិសេសក្នុងអំឡុងពេលចូលឆ្នាំខ្មែរនេះខ្ញុំឃើញតាមប្រជាពលរដ្ឋខ្មែរយើងនៅប្រទេសកូរ៉េនេះគឺនឹងកាន់តែបន្ថយចំនួនអ្នកដែលចង់ចុះទៅមလဲបាទព័ត៌ណាមួយចុះទៅគឺត្រូវកាច់តេស្តលេស14ថ្ងៃហើយបន្ទាប់មកទៀតទៅដល់ក៏មិនអាចចូលឆ្នាំជួបជុំបងប្អូនសុបាយភាពអីបានទៀត ស وم បញ្ជាក់ថាបច្ចុប្បន្នមានពលរដ្ឋខ្មែររស់នៅកូរ៉េខាងត្បូងប្រមាណ60000នាក់ក្នុងនោះជាង50000នាក់គឺជាពលករមុនមានការฉลองរីតាជំងឺកូវីដ19ក្នុងមួយឆ្នាំពលករខ្មែរធ្វើការនៅកូរ៉េខាងត្បូងបានផ្ញើប្រាក់មកក្រមគ្រួសារនៅឯប្រទេសកំណើតប្រមាណ600ទៅ700លានដុល្លារចំនួននេះអាចមានការថយចុះ5ទៅ10%ក្នុងស្ថានភាពកូវីដ19នេះបើយតាមការប៉ាន់ប្រមាណក្រៅផ្លូវការរបស់ស្ថានទូត Adam Hayakrititude ក៏បានអំពាវនាវពរដ្ឋខ្មែរនៅទីនោះអនុវត្តតាមគោលការណ៍របស់អាញាធ thổ កូរ៉េនិងបានផ្សះផ្សាទៅកាន់ក្រុមគ្រួសារសាច់ញាតិនៅកម្ពុជាថាស្ថានទូតនឹងអាញាធ thổ កូរ៉េនឹងកត់ខំមើលថែពួកគេឲ្យបានល្អហើយសូមណែនាំគូនចៅភរិយាស្វាមីរបស់ខ្លួនថាប្រសិនបើមានការចាំបាច់សូមក៏មន្តរញ្ញត្តប្រញ្ញាល់មកលេងស្រុកកំណត់ក្នុងស្ថានភាពដ៏គួរឲ្យព្រួយបារម្ភនេះខ្ញុំរ են រតនភៀនអិនភ្នំពេញ